my god បងទូចបងប្អូនប្រិមត្តយើងបាទថ្ងៃនេះល្អមែនតើបាទសវិកចក្រា C2 ក្របបាទ C2 ក្របបាទ2-0បងប្អូន 2-0 បាទយើងគេថាថ្ងៃនេះសវិកទូចល្អបងប្អូនបាទមិនដឹងថាគាត់សង្ងំហាត់ប្រហែលថ្ងៃទេល្អមែនតើបាទចោះកដាលបាទចោះកដាលស៊ីលីណាស៊ីសឿនហេង2ក្របហើយបាទចាំមើលមកក្របទៀតប្រិមត្តយើងបាទចាំមើលមកក្របទៀតបាទសម្រាប់ពីបង្ទូចចូលទៅដល់សឿនហេងបាទលើកឲ្យសឿនហេងចុចទម្លាក់តែម្ដងមកសឿនហេងបាទបច្ចេកទេសបាទលើកសម្រាប់លើកចេញពីបាទសឿនហេងសឿនហេងអូយសឿនហេងវាយអត់ទាន់ចូលទេបាទសឿនហេងបាទមានបាទបាទពីបងតូចចូលកញ្ញាលីណាបាទលើកឲ្យលីណាលីណាបាទបាំងរេកមួយដោយសម៉ោលបងប្អូនអើយបាទសម្រាប់លីណាដោយសម៉ោលអញ្ចឹងបាទលីណាទាញពីលើបងប្អូនបាទបាទអោមើលអញ្ចឹងហីបាទសម្រាប់លើកចាញ់ពីសឿនហេងសឿនហេងមកចូលត្រង់បង្ទួយមកវិញរេករេកលើកឲ្យបងទូចបាញ់ទៅក្រៅចូលថ្នាក់ណារ៉ូបានលើកឲ្យសឿនហេងចាក់ចូលអូហូយលីណាមិនមែនវាចិត្តផ្ដាច់ល្អមែនទេបាទវាចិត្តផ្ដាច់ល្អមែនទេបាទបាល់ដូរបាល់ដូរអើយបាល់កេងទីទូចចក្របញ្ចូលថ្នាក់ហេងណារ៉ូណារ៉ូលើកឲ្យលីណាលើកបាំងរេក1ម៉ែត្រលើកបាំងរេក1ម៉ែត្របងប្អូនមកក្រោះវិញបាលីណាបាទចាំមើលថ្ងៃនេះរៀបឈឺដៃបាទបាំងជាប់ឬក៏មិនជាប់បាទរៀបថ្ងៃនេះមានសមត្ថភាពបាំងជាប់ឬក៏មិនជាប់ណារ៉ូគាត់ប៉ាសេស្អាតហ่าបងប្អូនប៉ាសេស្អាតហ่าបាទសេវាលើកចេញពីសឿនហេងសឿនហេងមកចូលទៅណារៀបអាយ៉ងបាទនេះលើកឲ្យរៀបរៀបបាត់ទៅចោះចេញក្រៅបាទចេញក្រៅបាត់ទៅហើយបាទបន្ទុកបាទ1ទល់2បាទសេវាលើកចេញពីសឿនហេងមែនតែស៊ីជ្រុងបាទចូលជ្រុងតែម្ដងប្រិមត្តយើងបាទបន្ទុក2ស្មើ2ស្មើបាទសវាលេចេញពីសឿនហេងសឿនហេងមកលឿនលឿនទៅចូលត្រាបង្ទូចបាទវាចាត់លើកឲ្យរៀបចាក់ចូលបាទឆ្កើទម្លាក់ពីរៀបល្អមែនតែនបាទអត់ពីលេទេអត់ពីលេទេបាទសវាលេចេញពីបង្ទូចតូចូលត្រាអូហូយបាទនេះលើកឲ្យលីណាដល់ហើយបាទលីសវាលីចេញពីសឿនហេងមកពីហេងលឿនលឿនមកចូលត្រង់បង្ទូចបញ្ចាត់លើឲ្យរៀបរៀបនេះខ្សែត្រង់ល្អណាស់បាទរៀបបាំងលីណាមួយក៏រៀបមើលឲ្យឃើញណាបងប្អូនបាំងលីណាមួយក៏រៀបមើលឲ្យឃើញដូចគ្នាបាទបាំងរៀបក៏លីណាមើលមិនឃើញបាទបាំងលីណាក៏រៀបមើលមិនឃើញដែរបាទមានអ្វីជាឧបសគ្គនេះសម្រាប់បាំងមួយវ៉ាវគំច្រើនបាទសមត្ថធំធំមកហើយបាទបាទបាំងមួយមានអីក្នុងកែវព្រះនេះសម្រាប់ឲ្យទៅចាប់សេវាបានបាទសម្រាប់លេខចេញពីបន្ទូចទូចទៅប្លោះណាទូចទៅខ្សែក្រមចូលថ្នាក់លីណាបាទលីលើកឲ្យលីណាលីណាមានអីណែនតែម្ដងបាទលីណាមកក្រមមានរៀបចាប់ដាក់កំប៉ុងហើយរៀបដាក់ចាប់ដាក់កំប៉ុងបាត់ហើយរៀបអូមែនទេមករៀបចាប់បានមកក្របហើយចាំមើលលីណាសងវិញចាំមើលលីណាសងវិញបាទបងរៀបចំតអចាំមើលលីណាសងវិញមើលសងបានបានបាទបាទរត់ទៀតថ្មីទៀតបាទលើកចេញពីបង្ទូចបងទូចទៅចូលទៅល្អមែនទេរត់លើកឲ្យសឿនហេងខ្សែត្រង់ចេញក្រៅ
ចូលលេចូលចេញខ្ញុំមើលអត់តណាដាក់ចេញណាមកចេញហើយបន្ទុក4 ទល់2ហើយសម្រាប់លើតើចូលតណោះហេងលើកឲ្យណែនលីណាចូលបានមួយទៀតណែនណែនអឺបាញ់ថាណែនអឺមិនដឹងព្រៃមកមកក្របពីអមចេញតណារួចទេវ៉ាវបន្ទុកបន្ទុក5ទៅហើយ5ទល់នឹង2 5ទល់2រៀងនេះអែមែនបងអូនហើយបាំងនេះឈឺដៃបងអូនណាបាទឈឺដៃបងណាអាចជួយដៃបងបាទសម្រាប់លើកចេញពីបន្ទូចបន្ទូច The best វ៉ាវបន្ទូចសេវាចោះកណ្ដាលល្អវាយកណ្ដាលសុទ្ធតែម្ដងទូចអង្គរៈថ្ងៃនេះបន្ទូច6ទល់2បងប្អូន6ទល់2ដល់ហើយសុវិសុវិដល់ហើយបាទសេវាលើកចេញពីបន្ទូចបន្តបន្ទូចទៅបន្តតារាវេមកក្រុមនេះទៅពាក់សំណាញ់ដែរបានអត់ទេបាំងបាទហ្នឹងហើយសឿនហេងបាទសម្រាប់លើកចេញពីសឿនហេងសឿនហេងចូលកណ្ដាលវិញកន្លែងប្រចាំគ្នាបងប្អូនកន្លែងប្រចាំគ្នាប្លោះកណ្ដាលកន្លែងប្រចាំគ្នាបងប្អូនគឺមិនងាយយកទេឲ្យតែចោះមកប្លោះកណ្ដាលដាច់ដាច់ចង្កេះបាទបន្ទុក3ទល់នឹង5 1 3ទល់6បាទលើកសេវាលើកចេញពីសឿនហេងសឿនហេងសឿនហេងមកចេញក្រៅបាត់ហើយបាទសឿនហេងបាទសម្រាប់លើកចេញពីបងទូចអូជ្រុងជ្រុងល្អមែនទេបងទូចអូយបងទូចចោះកណ្ដាលនៅក្នុងខ្សែត្រង់នេះគឺឆ្ងាញ់ណាស់បងប្អូនអើយបាទទៅឲ្យពីបងលើកចេញពីបងទូចទៅចោះចូលទៅហេងទៅបានទៀតបន្ទុក8បងប្អូនប្រិមិត្តយើងបាទ8ទល់នឹង3 8ទល់នឹង3ញាក់សាច់បងប្អូន10កោបងទូចសវិសវិដល់ហើយចឹងហើយបាទមើលបាទនេះលីណាកាណារ៉ូហើយនឹងសឿនហេងបងប្អូនបាទហេងប្របាទនេះហើយនេះបាទបាទនេះហើយបាទ Brand Boom ជាបាសគុណភាពស្តង់ដារប្រទេសអាល្លឺម៉ង់ដែលមានគុណភាពខ្ពស់ល្អដាច់គេក្នុងប្រទេសកម្ពុជាបាស Brand Boom មានសម្លេង4កម្រិតធ្ងន់ងំពីរោះនិងស្រទន់ Boom ឈានមុខគេក្នុងប្រទេសកម្ពុជាកង់អគ្គិសនី King Combine គុណភាពស្តង់ដារប្រទេសអាមេរិកជាកង់អគ្គិសនីដែលប្រើធនធានទឹកឲ្យអាចជីវបានគ្រប់ស្ថានភាពផ្លូវព្រមទាំងមានការធានាត្រឹមត្រូវនិងគ្រឿងបន្លាស់គ្រប់គ្រាន់ King Combine ល្អដាច់គេក្នុងប្រទេសកម្ពុជាបាទឥឡូវសេវាលឿនចេញពីបងទូចបន្ទូក8ទល់3បងទូចមកចូលថ្នាក់លីណាណារ៉ូលឿនឲ្យលីណាលីណាអត់ចេញបាំងរេទេលីណាណែនប៉េះបាទលីណាណែនប៉េះបងប្អូនរេបាំង3គ្រាប់ហើយបងប្អូនបាទរេចាប់បាំងបាន3គ្រាប់ហើយមិនធម្មតាទេបាទរេវ៉ាវបន្ទូក9ទៅឲ្យ9ទល់3បាទរាជថាជឿដៃគាត់តែជាការដាក់អន្ទាក់ទេមើលទៅបាទគាត់តែជាការដាក់អន្ទាក់ទេបាទរាជថាជឿដៃជឿដៃថ្ងៃនេះចាប់បាំង3គ្រាប់ចាប់លីណាដាក់កំប៉ុង3គ្រាប់ហើយបាទទូ9ទល់3បាទសម្រាប់លើចេញពីបង្ទូចមកអឺចេញក្រៅបាត់ទៅហើយចេញក្រៅបាត់ទៅហើយបាទឡើងបាត់ទូបាទសម្រាប់លើចេញពីសឿនហេងសឿនហេងអូយអូយបងអូនសវិមកក្រុមមានល្អណាស់បាទសឿនហេងល្អមែនទេឥឡូវបន្ទូឡើង4ទល់នឹង9អាយយ4ហើយបងប្អូន4ហើយមកបាទទស្សនកិច្ចពួតបន្តប្រិមត្តយើងបាទទស្សនកិច្ចពួតបន្តបាទសវាលេចាញ់ពីសឿនហេងណេះចាញ់ក្រៅបាត់ហើយ
មកលេងសវ៉ាលេងចាញ់ពីបងទូចមកនៅចូលធនាលីណាណារ៉ូលើកឲ្យលីណាបាក់ក្រុមនេះវាយល្អមែនទែនបាទមកណារ៉ូបាទលេងសវ៉ាលើកចាញ់ពីសឿនហេងសឿនហេងចោលកណ្ដាលនេះចូលចោលកណ្ដាលនេះល្អមែនទែនមកសឿនហេងឡាល្អទឹកអូបានឡើងទឹកមកនេះមិញទៅស្រាលចោះស៊ីបាទបាទបាទយ៉ាងមកទេមកទេណាបាទបាទលេខ5 5 6 9 10 11 12 13 14 15 16 17 18 19 20 ទៅចូលត្រារីឡើងចាប់សេវា3បាទនេះលើកឲ្យរៀបវ៉ាវរៀបវាយផ្ដាច់ល្អមែនទេបាទរៀបចាប់ក្រាវវាដែរប៉ុន្តែអត់ដល់ចាប់បាយចាប់ក្រាវវាហើយបាទសេវាលើកពីបងទួយទៅចូលត្រាហេងណារ៉ូលើកឲ្យណេះលីណាចូលសវ័យអត់នៅបាទចូលសវ័យអត់នៅទេបាទសេវាលើកទៅឲ្យចូលត្រារីងអាយុយអឺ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 ដល់លេឲ្យវិរីងរីងណេះផ្ដាច់ល្អមែនទេបាទរីងចាក់បាំងមកចាក់ក្រៅវាឆ្ងាយមកមកបាទសេវាមកឲ្យចូលណាលីណាទៅបាត់ទៅបាត់មកចោះកដាលមកក្រុមនេះជួយលីណាចាប់សេវាអត់បានទេបងប្អូនបាទលីណាចាប់សេវាអត់បានទេបាទលីណាដល់ប្រាប់ឲ្យញឹមមួយអូនញឹមមួយបាទសាច់មួយបាទបាទសាច់យកហុងស៊ុយមួយបាទបានសេវាលើកចេញពីបងទូចនេះមកស៊ីសេវាបាត់ទៀតអូយចាប់អត់បានទេបងទូចចោះចោះចោះដល់ហើយបងបាទបងទូចបន្ទុក11បាត់ទៅហើយ11ទល់នឹង5 11ទល់5ឥឡូវណារ៉ូណារ៉ូឡើងថាចាប់3អត់ចាប់3អត់ឲ្យខ្ញុំជួយចាប់មកណារ៉ូសុំចាប់បាទ6បាទណារ៉ូក៏សុំចាប់3ហ៎បងប្អូនណារ៉ូសុំចាប់3បាទរីណូអឺណារ៉ូសុំចាប់3ហើយបន្តែអត់ទេបាទសុំចាប់3ហើយអត់ទេអត់ឲ្យចាប់3ចាប់2ដែរត្រៀមមកហើយ11ទល់5 11ទល់5ហើយទៅហើយសម្រាប់ពីបន្ទូចមកចូលធ្នាក់ហេងមកវេក្រោយណារ៉ូធ្នាក់ឲ្យលីណាយងយងចូលធ្នាក់បន្ទូចបាទនេះលើកឲ្យវិចចិត្តអូយវិចចិត្តល្អណាស់បាទវ៉ាវវិចចិត្តល្អណាស់បន្ទូចឡើង12ទៅហើយបងប្អូន12ហើយ12ទល់នឹង5 12ទល់5បាទសរសើរសរសើរខាងបាទសឿនហេគាត់ហ៊ានលេងជាមួយ3បន្ទូចវិចិត្រអីនឹងរៀបសរសើរមែនបាទបាទសេវាលើចេញពីបងទូចចេញក្រៅបាត់ទៅហើយបាទដូចថាសេវាខាងមុខទីទៅជាហើយបាទសេវាលើចេញពីហេងអេវ៉ាវស្វីមកក្រុមនេះទៅលឿនណាកោងទៀតបងប្អូនកោងអូយបន្ទុក612 612បាទសវ៉ាលើចេញពីហេងបន្តបាទសវ៉ាលើទៅហើយតែសំណាញ់ទៅហើយបាទសវ៉ាលើចេញពីបងទូចបងទូចចូលទៅហេងទៅបាទទៀតអូយអូយអូយចាប់សេវាបងទូចអត់បានទេចោះល្អណាស់ចោះល្អណាស់បងប្អូនចោះល្អណាស់បន្ទូឡើង13បាត់ហើយ13បាត់ហើយណារ៉ូឈោមើលមុខហើយណារ៉ូឈោមើលមុខហើយចាប់សេវាអត់បានទេចាប់សេវាបងទូអត់បានទេបាទឥឡូវនេះបន្ទូបាទបន្ទូ13 6
បាទទស្សនាការប្រកួតបន្តទៀតប្រិមិត្តយើងមកសេវាលើកចេញពីបាទបងទូចបងទូចបងទូចប៉ាត់សំណាញ់បាទប៉ាត់សំណាញ់មកបងប៉ាត់សំណាញ់សេវាលើកចេញពីសឿនហេងសឿនហេងទៅចកកណ្ដាលមកចូលត្រង់រីប៉ាត់ស្វីលេដែរបាទសេវាលើកចេញពីបងទូចមកនេះស្រាស្រាលមកចូលត្រង់លីណាបាទលើកឲ្យសឿនហេងបាយបាយបានរេកបាត់ទៅហើយបាទស្វាលេចេញពីហេងហេទៅចូលទៅណាវិចិត្របារេកលើកឲ្យបងទូចបងទូចបោះអើបាទយកអត់បានទេបាលីណាមកក្របនេះកាយអត់បានស្វាពីបងទូចមកចូលទៅណាលីណាបានលើកឲ្យលីណាលីណាលើកបានចូលកញ្ញាបងទូចអត់នៅបាទស្វាលេចេញពីសឿនហេងសឿនហេងជ្រុងបាទចេញក្រៅបាទចេញក្រៅបាទនេះបងប្អូនអើយបាទរៀបបាទរៀបឈឺដៃហើយរៀបឈឺដៃហើយដាក់បាំងនៅពីមុខទៀតបាទបាទស្វាលើចេញពីបងទូចមកចោះនេះស៊ីហេងបាទទៀតអូយដាច់ចកេះចោះចោះមកខ្សែខ្សែគឺចាប់សេវាអត់បានទេចាប់សេវាបងទូចអត់បានទេបន្ទុក14បាត់ទៅហើយ14ទៅហើយ14ទៅហើយបាទ14ទៅ16បាទមកទីត្រីមកហើយបាទលេសវាលលើកចេញពីបងទូចដាច់ឆ្នាំទូចបងទូចចូលទៅដល់ល្អមែនទេបាទនេះលឺដល់ស្អាតណាលីណាខ្សែត្រង់ដាច់ល្អមែនទេបាទសវាលលើកចេញពីសឿនហេទៅចូលទៅដល់បងទូចបាទវិចិត្រលើកឲ្យបងទូចបងទូចបាទស៊ីលីងក្រោយហើយដៃទៀតហ៎ប្រិមត្តយើងបាទដៃបាទលេសវាលលើកចេញពីបងទូចបងទូចចូលទៅដល់លីណារោនរោលើកឲ្យលីណាលីណាជាប់បាំងរេកណែនរេកចាប់លីណាដាក់កំប៉ុង4គ្រាប់បងប្អូនបាទឥឡូវបញ្ចប់ការប្រកួតហើយខាងទូចរៀននៅវិចិត្រទទួលជ័យជំនះបាទដោយពិន្ទុ15ទល់6គ្រាប់បងប្អូនបាទ Brand Boom ជាបាសគុណភាពស្តង់ដារប្រទេសអាល្លឺម៉ង់ដែលមានគុណភាពខ្ពស់ល្អដាច់គេក្នុងប្រទេសកម្ពុជាបាទ Brand Boom មានសម្លេង4កម្រិតធ្ងន់ងំពីរោះនិងស្រទន់ Boom ឈានមុខគេក្នុងប្រទេសកម្ពុជាកង់អគ្គិសនីគិនកំណាញ់គុណភាពស្តង់ដារប្រទេសអាមេរិកជាកង់អគ្គិសនីដែលប្រើធនទឹកឲ្យអាចជីវបានគ្រប់ស្ថានភាពផ្លូវព្រមទាំងមានការធានាត្រឹមត្រូវនិងគ្រឿងបន្លាស់គ្រប់គ្រាន់គិនកំណាញ់ល្អដាច់គេក្នុងប្រទេសកម្ពុជា